ូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណអបអសាតស្ពានជ្រោយចង្វាបានបញ្ចប់ការសាងសង់ 100% ហើយមន្ត្រីជំនាញក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្លែងឲ្យដឹងថាការជួសជុលស្ពានជ្រោយចង្វាបានបញ្ចប់ 100% ហើយគណៈពេលនេះក្រសួងកំពុងតែរកពេលវេលាសមស្របដើម្បីបើកដំណើរការស្ពាននេះឡើងវិញប្រធាននាយកដ្ឋានផ្លូវថ្នល់នៃក្រសួងសាធារណការនិងដឹកជញ្ជូនលោកឈឹមផល្លាបានមានប្រសាសន៍ឲ្យដឹងនាព្រឹកថ្ងៃទី9ខែមករានេះថារហូតមកដល់ពេលនេះការជួសជុលស្ពានជ្រោយចង្វាចាស់សម្រាប់ចិត្តបាន 100% ហើយដែលគម្រោងនេះដែលគម្រោងនេះគឺមានផែនការនេះត្រូវបានបញ្ចប់នៅមុនការកំណត់លោកបានបន្ថែមទៀតថាគម្រោងនេះនឹងបញ្ចប់នៅមុនបុណ្យចូលឆ្នាំខ្មែរហើយក្រសួងសាធារណការនឹងរកពេលវេលាសមស្របមួយដើម្បីកំណត់ពីពេលវេលាបើកឲ្យដំណើរការស្ពានជ្រោយចង្វាចាស់នេះឡើងវិញជាមួយនឹងម្ចាស់ជំនួយគឺជីស្កាបាទលោកបានបន្តទៀតថាក្រសួងនឹងទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិនៃប្រទេសជប៉ុន GICA នឹងពិភាក្សាគ្នាដើម្បីកំណត់ថ្ងៃបើកដំណើរការស្ពាននេះឡើងវិញលោកក៏បានបន្តទៀតថាតាមគម្រោងស្ពាននេះនឹងបញ្ចប់ការជួសជុលនៅខែ8ឬក៏ខែ9ឆ្នាំ2019បើតាមផែនការកំណត់ប៉ុន្តែការជួសជុលបានលឿនជាងពេលកំណត់ហេតុនេះទើបក្រសួងក្រុងនឹងបើកឲ្យដំណើរការមុនបែបនេះស្ពាននេះគឺបានស្ថាបនានៅក្នុងឆ្នាំ1963និងបញ្ចប់ទៅវិញនៅក្នុងឆ្នាំ1964និងត្រូវបានកាត់ផ្តាច់ដោយសង្គ្រាមនៅឆ្នាំ1972ហើយត្រូវតភ្ជាប់ឡើងវិញនៅក្នុងឆ្នាំ1993និងបានបើកដំណើរការហើយត្រូវបានជួសជុលឡើងវិញចាប់ពីអំឡុងខែតុលាឆ្នាំ2017បាទនេះគឺជាដំណឹងល្អថ្មីមួយទាក់ទងជាមួយនឹងស្ពានជ្រោយចង្វាចាស់ដែលជាជំនួយរបស់ជប៉ុនគឺពេលនេះបានបញ្ចប់ការសាងសង់ចិត្ត 100% ហើយនឹងក្រងបើកនៅមុនចូលឆ្នាំខ្មែរនេះឯងពេលនេះគឺយើងចិត្តបានប្រើវិញហើយយើងនឹងលែងមានបញ្ហាកកស្ទះនៅឯស្ពានជ្រោយចង្វាទៀតហើយបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងដែលជាព័ត៌មានបន្តបាទអ្នកនៅតែមានលេសទាំង5នេះអ្នកគឺនៅតែក្រអស់មួយជីវិតបាទចង់ដឹងថាលេះអ្វីខ្លះយើងទៅតាមដានទាំងអស់គ្នាមានមនុស្សជាច្រើនដែលមានភាពភ័យខ្លាចក្នុងការចាប់ផ្ដើមក្តីស្រមៃរបស់ខ្លួនដែលមានភាពស្ទាក់ស្ទើរនៅក្នុងការសម្រេចចាប់ផ្ដើមចេញរកស៊ីមានហេតុផលជាច្រើនដែលពួកគាត់តែងតែលើកនៅក្តីព្រួយបារម្ភពីហានិភ័យដែលអាចនឹងកើតមានឡើងក្រោយពីពេលចាប់ផ្ដើមអាជីវកម្មអ្នកខ្លះយកលេសថាខ្វះខាតលុយមិនមានលុយច្រើននៅក្នុងការចាប់ផ្ដើមអាជីវកម្មអ្នកខ្លះទៀតលើកឡើងថារកស៊ីគឺមានហានិភ័យខ្ពស់ខ្លាចខាតឡងចុងមិនមានពេលគ្រប់គ្រាន់ឬក៏មិនមានបទពិសោធន៍ច្រើនជាដើមថ្ងៃនេះពាណិជ្ជកម្មកម្ពុជាបានលើកយកនៅលេសដ៏ពេញនិយមទាំង5ចំណុចយកមកបកស្រាយដែលជាឧបសគ្គរារាំងដល់ការសម្រេចសេចក្តីស្រមៃរបស់អ្នកលេសទី1នោះគឺខ្ញុំគ្មានបទពិសោធន៍ចាំមានបទពិសោធន៍ច្រើនសិនតាមការពិតអ្នកត្រូវការបទពិសោធន៍តិចជាងអ្វីដែលអ្នកបានគិតទៅទៀតហើយអ្នកក៏មិនអាចចេះគ្រប់ទាំងអស់នៅពេលដែលក្នុងការប្រមូលគំនិតឲ្យបានគ្រប់ជំនាញដើម្បីចាប់ផ្ដើមមុខរបរមួយនោះទេសហគ្រិនភាគច្រើនទទួលបានបទពិសោធន៍និងរៀនបានយ៉ាងច្រើនក្រោយពេលដែលពួកគាត់បានចាប់ផ្ដើមអាជីវកម្មចូលចងចាំថាបទពិសោធន៍គឺកើតដោយសារតែយើងចំណាយពេលវេលាដ៏មានតម្លៃរបស់យើង
ទៅសន្សំយកមកនឹងការហែលឆ្លងកាត់បទពិសោធន៍ដោយផ្ទាល់ហេតុនេះប្រសិនបើយើងនៅចាំបទពិសោធន៍ច្រើនពេកឬតរតែជោគជាំអ្នកនឹងត្រូវបាត់បង់ឱកាសនិងពេលវេលាយ៉ាងច្រើនដើម្បីធ្វើការឲ្យគេដូច្នេះហើយយើងនឹងត្រូវបាត់បង់ឱកាសមួយនៅក្នុងការចាប់ផ្ដើមអាជីវកម្មផ្ទាល់ខ្លួននិងក្តីស្រមៃរបស់ខ្លួនទាំងវ័យក្មេងដែលវាជាវ័យពោពេញទៅដោយគំនិតច្នៃប្រឌិតកម្លាំងនិងធម៌ពលផងដែរចំណែកលេសទី2វិញគឺខ្ញុំមិនមានពេលវេលាគ្រប់គ្រាន់នេះគឺជាលេសពេញនិយមទី2បន្ទាប់ពីអត់លុយយើងត្រូវដឹងថាការចាប់ផ្ដើមរកស៊ីគឺជាការទទួលខុសត្រូវធំណាស់របស់អ្នកបង្កើតឬក៏ស្ថាបនិករបស់អាជីវកម្មនីមួយៗដូច្នេះអ្នកត្រូវការពេលវេលាដ៏ច្រើនណាស់ដើម្បីធ្វើឲ្យអាជីវកម្មរបស់អ្នកទទួលបានជោគជ័យសពថ្ងៃគឺមានអ្នកធ្វើការច្រើនជាច្រើនអ្នកដែលមានបំណងចង់រកស៊ីនិងចង់ឈប់ធ្វើការឲ្យគេប៉ុន្តែពួកគាត់បានលើកឡើងថាគ្មានពេលវេលាសោះដើម្បីចាប់ផ្ដើមក្តីស្រមៃរបស់ពួកគាត់តាមភាពជាក់ស្ដែងយើងមានវិធីច្រើនដើម្បីចាប់ផ្ដើមក្តីស្រមៃដោយមិនចាំបាច់ឈប់ពីការងារសពថ្ងៃភ្លាមៗនោះទេដោយអ្នកអាចយកពេលវេលាខ្លះនៅចុងសប្ដាហ៍ឬក៏ថ្ងៃឈប់សម្រាកដើម្បីធ្វើផែនការបង្កើតមុខរបរអាជីវកម្មឬក៏ក្រុមហ៊ុនរបស់អ្នកដូច្នេះគឺយើងឃើញថាអ្នកអាចឆ្លៀតឱកាសនេះដើម្បីមានពេលវេលាចាប់ផ្ដើមធ្វើឲ្យសុបិនក្លាយទៅជាម្ចាស់អាជីវកម្មឬក៏សហគ្រិនក្លាយទៅជាការពិតបណ្ដើបណ្ដើបានមួយវិញទៀតមានគំនិតល្អមួយទៀតដែលផ្ដល់ឱកាសឲ្យអ្នកក្នុងការចាប់ផ្ដើមអាជីវកម្មបាននោះគឺការលក់សិទ្ធិឬក៏គម្រោងអាជីវកម្មទៅឲ្យអ្នកដទៃការលក់សិទ្ធិឬក៏លក់គម្រោងអាជីវកម្មឬក៏លក់គម្រោងផលិតផលអ្វីមួយប៉ុន្តែយើងអាចឲ្យដៃគូដែលយើងសហការជាមួយអ្នកគឺមើលការខុសត្រូវនិងអនុវត្តគម្រោងនោះដោយយើងគ្រាន់តែជាអ្នកចាំជួយជាគំនិតនិងការពិភាក្សានៅក្នុងការគំនិតបន្ថែមនិងដោះស្រាយបញ្ហានានាទោះបីជាគំនិតនៃការលក់គម្រោងអាជីវកម្មនោះមិនទាន់មានការពេញនិយមច្រើននៅឡើយទេនៅកម្ពុជាប៉ុន្តែយើងឃើញថានៅប្រទេសជឿនលឿនបានកំពុងតែមានសកម្មភាពយ៉ាងផុសផុលឧទាហរណ៍ដូចជាក្រុមហ៊ុនល្បី Unilever តែងតែទិញយកគំនិតបង្កើតផលិតផលប្លែកៗពីបុគ្គលដែលមានគំនិតនៅក្នុងការបង្កើតគំរូផលិតផលល្អនិងការទិញកម្មសិទ្ធិបញ្ញាពីអាជីវកម្មតូចៗជាច្រើនដែលមានគំនិតប្លែកនិងអស្ចារ្យជាដើមលេសទី3គឺខ្ញុំគ្មានប្រាក់ច្រើនគ្រប់គ្រាន់ក្នុងការបង្កើតអាជីវកម្មនេះគឺជាលេសដ៏ពេញនិយមបំផុតមួយនៅក្នុងចំណោមលេសដទៃទៀតពួកគេតែងតែមានគំនិតថាគ្មានលុយធ្វើអ្វីក៏មិនចេញដែរតែតាមការពិតគឺយើងអាចចាប់ផ្ដើមអាជីវកម្មដែលយើងចង់រកស៊ីដោយប្រាក់បន្តិចបន្តួចគឺចាប់ផ្ដើមពីតូចសិនក៏បានដែរឬក៏សឹងតែគ្មានផងដើម្បីចាប់ផ្ដើមអាជីវកម្មដែលយើងចង់ធ្វើប្រសិនបើអ្នកពិតជាមានគំនិតនិងគម្រោងច្បាស់លាស់ពិតប្រាកដមែនប៉ុន្តែអ្នកខ្លះគឺយល់ឃើញថាការចាប់ផ្ដើមពីតូចគឺធ្វើឲ្យបាក់មុខបាក់មាត់ខ្មាស់គេការចាប់ផ្ដើមអាជីវកម្មមិនតម្រូវចាំបាច់តរតែមានដើមទុនច្រើននោះទេមានសហគ្រិនជោគជ័យរបស់កម្ពុជាជាច្រើនដែលពួកគាត់ធ្លាប់មានបទពិសោធន៍នៅក្នុងការចាប់ផ្ដើមទទួលជោគជ័យយ៉ាងខ្លាំងរហូតមកដល់ពេលបច្ចុប្បន្នដែលការចាប់ផ្ដើមអាជីវកម្មដំបូងតែប្រមាណ$1,000តែប៉ុណ្ណោះក៏សាងរហូតក្លាយទៅជាក្រុមហ៊ុនតម្លៃរាប់សែននិងរាប់លានដុល្លារនេះសបញ្ជាក់ថាការចាប់ផ្ដើមមុខរបររកស៊ីគឺមិនចាំបាច់តរតែធំដុំនោះទេបន្ថែមលើសពីនេះទៅទៀតការចាប់ផ្ដើមរបរពីតូចទៅមុនគឺជាវិធីដ៏ល្អបំផុតដើម្បីសាកតេស្តនៅផលិតផល
ឬក៏សេវាកម្មរបស់អ្នកជាមុនសិនមុននឹងចាប់ផ្ដើមបើកជាក្រុមហ៊ុនដុំកំភួនធ្វើដូច្នេះនឹងមិនត្រូវការដើមទុនច្រើនហើយនឹងប្រឈមហានិភ័យទាបបំផុតចំណែកឯលេសទី4វិញគឺមិនហ៊ានចាប់ផ្ដើមព្រោះការរកស៊ីមានហានិភ័យខ្ពស់ពេកការមិនហ៊ានចាប់ផ្ដើមនឹងធ្វើឲ្យអ្នកខ្លាចទៅជាមនុស្សកំសាកគឺមិនហ៊ានឈានជើងចូលសមរភូមិអាជីវកម្មឡើយលោក Robert Kiyosaki ដែលជាអ្នកនិពន្ធសៀវភៅដ៏ល្បីល្បាញដែលមានចំណងជើងថាឪពុកអ្នកមានបង្រៀនកូនអ្នកក្របានលើកឡើងថាការរកស៊ីមិនមានហានិភ័យទេប៉ុន្តែការមិនយល់ពីការរកស៊ីទេទើបមានហានិភ័យពិតប្រាកដដូច្នេះហើយដើម្បីកាត់បន្ថយហានិភ័យលោកអ្នកត្រូវតែរៀនសូត្រពីអាជីវកម្មនោះឲ្យបានច្រើនបំផុតតាមដែលអាចធ្វើទៅបានការសិក្សាស្រាវជ្រាវនិងការសិក្សារៀនសូត្រយកជំនាញបន្ថែមការសួរមតិយោបល់អ្នកដទៃឲ្យបានច្រើននិងរៀនពីអ្នកជំនាញគឺជាកត្តាដ៏ចាំបាច់សម្រាប់អ្នកនៅក្នុងការត្រៀមខ្លួនចាប់ផ្ដើមលើវិថីជីវិតតម្រង់ឈ្មោះទៅរកការធ្វើអាជីវកម្មប្រកបទៅដោយគតិបណ្ឌិតនិងអាចហុចផលបានជាទីគាប់ចិត្តចូលចងចាំថាគ្រប់ជំហាននៃការចាប់ផ្ដើមត្រូវតែមានហានិភ័យជៀសមិនផុតឡើយប៉ុន្តែអ្នកត្រូវតែមានចិត្តជាសហគ្រិនគឺត្រូវរៀនពីគ្រប់បរាជ័យដែលអ្នកធ្លាប់បានឆ្លងកាត់លេសទី5ខ្ញុំចង់មានពេលវេលាដើរលេងច្រើននៅចុងសប្តាហ៍ឬក៏ថ្ងៃឈប់សម្រាកបើអ្នកជាមនុស្សដែលចូលចិត្តដើរសប្បាយច្រើនដូចជាបន្ទាប់ពីចប់ការងារធ្វើការឲ្យគេ8ម៉ោងទាំងថ្ងៃចុងសប្តាហ៍ឬក៏ឈប់សម្រាកបុណ្យជាតិជាដើមនោះអ្នកប្រហែលជាមិនស័ក្តិសមធ្វើជាសហគ្រិននោះឡើយព្រោះវិថីជីវិតជាសហគ្រិនចាំបាច់ជៀសមិនផុតឡើយពីការងារចាំបាច់ជាច្រើនដែលត្រូវនឹងធ្វើសម្រាប់ភ្លាមៗមិនថាពេលយប់ថ្ងៃចុងសប្តាហ៍ឬក៏ថ្ងៃបុណ្យទានឡើយប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសុខុមាលភាពសុភមង្គលផ្ទាល់ខ្លួនឬក៏គ្រួសារគឺជាកត្តាដ៏សំខាន់ដែលស្ថិតនៅពីក្រោយខ្នងនៃបុគ្គលដែលទទួលបានជោគជ័យគ្រប់រូបការចង់មានពេលវេលាសម្រាប់នាពេលចុងសប្តាហ៍និងកំសាន្តជាមួយនឹងក្រុមគ្រួសារគឺអាចធ្វើទៅបានប្រសិនបើអ្នកចេះគ្រប់គ្រងពេលវេលាបានល្អដោយអ្នកអាចឆ្លៀតពេលបាននៅពេលដែលអាជីវកម្មត្រូវបានបង្កើតនិងមានដំណើរការល្អហើយជាមួយគ្នានេះផងដែរបើអ្នកចេះបង្កើតនៅប្រព័ន្ធការងារល្អជួលមនុស្សឲ្យធ្វើការត្រូវនឹងសមស្របតាមជំនាញមកកាន់ការប្រព័ន្ធការងារនោះអ្នកនឹងមានពេលវេលាកាន់តែច្រើនសម្រាប់សុភមង្គលគ្រួសារមហាសេដ្ឋីដែលមានបំផុតរបស់ហុងកុងលោកលីកាំងស៊ីងធ្លាប់បានលើកឡើងថាមនុស្សឧស្សាហ៍ពួកគេគ្មានថ្ងៃក្រឡើយរីឯមនុស្សខ្ជិលចង់សម្រាកច្រើនគ្មានវិន័យក្នុងការរស់នៅនោះពួកគេក៏នឹងគ្មានថ្ងៃជោគជ័យដែរបាទនេះគឺលេសទាំង5ដែលយើងបានលើកយកមកពិភាក្សានៅថ្ងៃនេះដែលធ្វើឲ្យយើងមិនអាចជោគជ័យនៅក្នុងការបើករបរអាជីវកម្មណាមួយនោះទេបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទាំង2នេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា